រ៉ៃមត់ជាទីមេត្រីកដៅកដៅចាប់ពីថ្ងៃនេះតទៅខេត្តប្រៃវែងនឹងបិទខុំចំនួន4មិនអនុញ្ញាតឲ្យមនុស្សចេញចូលទេខេត្តប្រៃវែងនេះមុននេះបន្តិចយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តប្រៃវែងបានឲ្យដឹងថាដើម្បីទប់ស្កាត់ការរីករាលដាលឆ្លងនូវវីរុសកូវីដ -19 អអាជ្ញាធរបានសម្្រៃបិទចរាចរណ៍ខុំចំនួន4 មិនឲ្យមនុស្សធ្វើដំណើរចេញចូលនោះទេប្រភពពរមេនបានបញ្ជាក់យ៉ាងលំអិតថាឃុំចំនួន4ដែលត្រូវបានបិទនោះរួមមានដូចជាឃុំប្រែកខ្សែកឃុំប្រែកខ្សែខឃុំអ្នកលឿងនិងឃុំពាមរ។ហើយវិធានការនេះនឹងអនុវត្តចាប់ពីថ្ងៃទី14ខែមិនិលឆ្នាំ2021នេះតទៅ។ដោយនៅក្នុងនោះរដ្ឋបាលខេត្តព្រៃវែងបានជុំដំណឹងទាំងស្រុងថា រដ្ឋបាលខេត្តប្រៃវែងមានកិត្តិយសសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនមេត្តាជ្រាបថាដោយស្ថានភាពរីករាលដាលនៃជំងឺកូវីដ -19 ចូលក្នុងសហគមន៍ពិសេសប្រតិការសហគមន៍20កុម្ភៈនៅតែបន្តកើនឡើងក្នុងប្រតិការសហគមន៍20កុម្ភៈនេះខេត្តប្រៃវែងក៏មានប្រជាពលរដ្ឋវិជ្ជមានកូវីដ -19 ដែលបានចាប់ដំបូងកើតលើប្រជាពលរដ្ឋម្នាក់ក្នុងស្រុកပေមរោ នឹងបានបន្តទៅប្រជុំពរដ្ឋផ្សេងទៀតក្នុងស្រុកពីមរនិងបណ្ដាស្រុកមួយចំនួនទៀតក្នុងខេត្តព្រៃវែងគិតមកដល់ថ្ងៃទី13ខែមិនិលឆ្នាំ2021នេះស្រុកពីមរមានវិជ្ជមានគូវីដ -19 ចំនួន36នាក់ដែលសរុបទូទាំងខេត្តមានចំនួន45នាក់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺគូវីដ -19 ចូលសហគមន៍រដ្ឋបាលខេត្តព្រៃវែងសូមធ្វើការផ្អាកបណ្ដោះអាសន្ន នៅការចាញ់ចូលចំពោះប្រជាពលរដ្ឋចំនួន4ខុំគឺខុំព្រៃខ្សែកខុំព្រៃខ្សែខខុំអ្នកលឿងនិងខុំពេលរស្រុកពេលរខេត្តព្រៃវែងចាប់ពីម៉ោង00ថ្ងៃទី14ខែមិនិនាឆ្នាំ2021នេះតទៅចានៅពេលនេះខាងរដ្ឋបាលខេត្តព្រៃវែងបានធ្វើសេចក្តីប្រកាសមួយឲ្យដឹងថា ខេត្តប្រៃវែងនឹងបិទឃុំចំនួន4មិនអនុញ្ញាតឲ្យមនុស្សចេញចូលនោះទេដើម្បីទប់ស្កាត់ការរីករាលដាលការតែក្ងន់្ងោនៃជំងឺកូវីដ -19 គិតមកដល់ថ្ងៃនេះអ្នកខេត្តប្រៃវែងគឺមានផ្ទុកកូវីដ -19 45អ្នកហើយដែលនៅក្នុងនោះ36អ្នកគឺជាអ្នកដែលនៅក្នុងស្រុកពីមរដូច្នេះសូមបងប្អូនដែលស្ថិតនៅក្នុងឃុំទាំង4ខាងលើ សូមចូល <BENE> រ <información> ួមទប់ស្កាត់មេរោគ COVID-19 ទាំងអស់គ្នាសូមបងប្អូនចូលរួមសហការទាំងអស់គ្នាដើម្បីបញ្ជាទាំងយើងទាំងគ្រូសាយយើងនិងមនុស្សជាទីស្រឡាញ់ទាំងអស់ມັນឲ្យកើតមាន COVID-19 ចា៎ហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា